បាទសួស្តីទាំងអស់គ្នាវិលត្រឡប់កាន់ video reaction របស់ខ្ញុំសាជាថ្មីម្ដងទៀតហើយថ្ងៃនេះគឺយើងនឹងទៅ react បទរបស់ G David ដែលគាត់ទើបតែចេញមួយបទនៅក្នុង album Sinner របស់គាត់បាទឥឡូវយើងកុំឲ្យខាត់ពេលយូរតោះ ប្រុសសម័យឥឡូវជាចិត្តទៅស្រីស្រី Put makeup អើឬសពុតខ្លីដំណើរ sexy ជាយុវវ័យ Play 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 ចោចដែរ ខ្ញុំគាត់ថាវាវីដេអូមួយនេះគឺលក្ខណៈគាត់ធ្វើមកលក្ខណៈរៀង chill បាទហើយខុសពី MV របស់គាត់ពីមុនណានេះគឺលក្ខណៈថាមើលទៅចម្រុះហ្មងគឺ color មានចម្រុះ color វាស្អាតមែនទែនណាតាក់ទងទៅនឹងវីដេអូ សេវាសូវមាន បានចង់សប្បាយចូលម្នេះជាមួយនឹងបង Going for a ride រសាយផ្លូវអារម្មណ៍ទៅជាស្នេហាខ្លែងខ្លាយក៏បងនេះមិនជាបខំ Pull up till the midnight កណ្ដាលក្រុងពួកយើងទៅតែស្គាល់គ្នាប៉ុន្តែដែលមាននិស័យអូនវាយចិញ្ចាឆ្វេងមកសួរតែឈ្មោះអីអាកប្បកិរិយាមិនសូវនិយាយស្ដីតែញញឹមណាស់បរហូតតើអូនចង់ធ្វើអី Dancing in the club អ្នកនេះមើលមើលតាក់ទងទៅនឹង outfit ផងគាត់ outfit ផងគាត់ក៏ឡូយដែរគាត់ change ខ្លួនឯងបាទហើយមានមួកមានអីតុក្កតាឡូយមួយយ៉ាងគាត់ដែរ Money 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 រងកន្លែងជាកែ zombie អត់សូវមានសវ៉ាណា Baby, make it 12 for me. Clap, clap, Evan on the track. Girl, give me a call. Party យប់នេះមកនាំមកញ៉ាំ my doll ឲ្យស្នេហ៍យើងផ្អែមល្ហែមស្នាមក្រែមនៅជាប់កធីម៉ាំនឹងប្រុសសង្ហាអ្នកណា ខ្ញុំគាត់ថាវិតគាត់ក្អៅបែបមិនក៏ត្រូវគាត់ដែរលក្ខណៈប្រភេទ style ក៏បានចាស់ទុំក៏បានលក្ខណៈនិយាយទៅគឺរូបរាងគាត់គឺមក fit ណាគឺអែហ្មង មិនចង់ណ Okay បងហៅអូន baby ទៅជួបអូនត្រឹមមួយយប់នេះថ្ងៃស្អែកយ៉ាងណា I'm sorry. Check in on ប្រាប់ថា lonely. Check out on time, forget me. So what the fuck did you say? អូយបងអត់យល់ទេ Make a ban នៅនេះអូនសប្បាយចិត្តយ៉ាងណាក៏ស្នេហ៍ត្រឹមក្បែរមិនមកស្និទ្ធអូយ ហើយបិទគាត់លយបិទគាត់លក្ខណៈបុកទៅពេលដាក់កាយហ្នឹងវាបុកភឹងភឹងភឹងដាច់ល្អមកមានលក្ខណៈយើងបបាក់អញញ៉ៃចាប់បិទច្រើនហើយមួយទៀតប្រូគាត់ក៏ស៊ីជាមួយនឹងភ្លេងណា មួយពាន់នោះវាចំណែនសងៃវាសួរថាអូនជានរណាបងថាអូនជាប្អូនស្រី What the fuck ចង់តោចង់តោនេះវាកូនណាចង់តោទៅពេលនេះយើងនេះចង់តោបងឡើងដាច់កលេបងឡើងចောက်កលៀនប៉ុន្តែ still okay. នៅឲ្យមើលកន្លែង color កន្លែងនេះមើលទៅគឺលយហើយមិនស្អីកគាត់អត់ចោលទេគឺស្អាតហ្មងហើយ outfit គាត់គឺ black ហើយ background មានក្រហមមានពណ៌ផ្ទៃមេឃមានរូបមានអីលយ អាយុបងកាន់តែចាស់វ័យចំណាស់ចង់ត្រេស្នេហ៍បងមានតែប្រាក់ចូលរួមផងបានទេកាន់តែបងមិនរកសន្លឹកមានតែហុចជា អាកន្លែងលយមែនតើកន្លែងលក្ខណៈគាត់ណាស្ងាត់បន្តិចហើយផឹងមកវិញហ្នឹងលយហ្មងហើយបដោបាទ តោះបើអូនព្រមចូលចិត្តមិនមែនតែក្តីស្រឡាញ់ក៏មិនទិញទឹកចិត្តតែបងជាចែករំលែកទឹកឲ្យអូនហូបបាយព្រឹកអឺអឺអូស្តាប់បងឲ្យតន់អាខ្លះវាចិត្តតែញ៉ាំតែស្ទាយតែដៃវាឡើងទៅលន់ នេះកន្លែងស៊ីនកន្លែងនេះក៏លយដែរលក្ខណៈនោះខាងសេសេមកក្តុកទៅគាត់នេះ rap និយាយអីចឹងទៅហើយកន្លែងស៊ីននេះលយឃើញគាត់មួយប្រើអឺឆ្លាស់គ្នាអត់ធុញក្នុងវីដេអូ MV គាត់ គឺខ្លះប៉ះពួកអាកាយកបេះដូងអូនទៅជន់តនបងលើកទីនេះនេះឆ្នេះប្រញាប់រុះរស់អូធម្មតាមិនសូវវិចារគេថា introvert ជួបនារីមិនសូវនិយាយស្ដីគេថាបង nerd ជាធម្មតាអ្នកណាទៅដឹងគីឡូនឹង expert តែក៏មានមួយថ្ងៃនឹងងវា fly like a bird នេះគឺជាអ្វីបេះដូងរត់តាមស្រីតាដើម្បីបញ្ជាក់ស្រីពីក្តីស្រឡាញ់បេះដូងមកលោកខោជុងវ៉ាប់ប្រហែលជាវាលើខ្លាញ់រេ លយកន្លែងគាត់បដែតភ្លេងមកលយហ្មង លយ អឺ បាទអែមែនតើអ្នកនរតើតទៅនឹង MV វីដេអូរបស់គាត់មួយនេះគឺឲ្យ fan ខកម្ដងនេះគឺចាំរយៈពេលយូរបាទសម្រាប់ខ្ញុំទៅមើល teaser trailer គាត់បន្តិចហ្នឹងក៏ចាប់ចិត្តដែរហើយវីដេអូ MV ចេញមកហើយក៏ដូចជាភ្លេងចេញមកគឺអត់ខកចិត្តសូម្បីមិនទេណាគឺពេញបេះដូងល្អហើយនៅក្នុងបទនេះគឺគាត់ដូចជាបាទគាត់ដាក់ credit ឲ្យគេដែរគឺកន្លែង link description គឺបាទមានដូចជាបាទ producer គឺ Alvin Tra ហើយ Simple Loop hook credit គាត់យកពីបចំណងជើងបទកុំចង់មកតើគឺផនបងអេដាបាទអញ្ចឹងគាត់ដាក់ credit ហើយមកជាមួយណាភាពឆ្នៃ play របស់គាត់នឹងទៀតហ្នឹងគឺជុំគ្នាហាប់ល្អទេហើយនឹងមានអ្នកចូលរួមបាទផ្សេងផ្សេងដូច editor នេះដូច Diamond Boy បាទហើយ graphic animator មានពីរមានអីចឹងទៅបាទអ្នកអាចមើលបានបាទនេះគឺអ្នកដែលចូលរួមក្នុង MV មួយហ្នឹងបាទ OK អញ្ចឹងអត់មានជាអីទៀតទេអ្នកនរនេះគឺមួយបទនេះគឺពេញចិត្តស្ដោកតែម្ដងជួបគ្នានៅវីដេអូក្រោយ bye bye.